ខ្ញុំត្រូវយកនាងធ្វើប្រពន្ធឲ្យបានឈួតមែនទេខ្ញុំធ្វើបានប៉ុណ្ណឹងហើយណាស្លាញ់ខ្ញុំទៀតយូនទីសៀខ្ញុំប្រាប់នាងទៅចុះយូនទីសៀខ្ញុំយកនាងធ្វើប្រពន្ធឲ្យចូលទៅបានជាមួយចុះនាងមិនអាចទៅណាបានទេអ្នកសង្គុនថាកាត់អីហ្នឹងអូយហាក់អីមិនកេះអ្នកនឹងអារម្មណ៍មិនល្អយកខ្ញុំមករំសាយអារម្មណ៍អាចធ្វើទុកនៅក្នុងចិត្តរបស់អ្នកកាត់មិនថយខ្លះខ្ញុំពេញចិត្តហើយអ្វីត្រូវគេញនេះជាថ្នាំដែលខ្ញុំយកមកពីរិទ្ធនីអរបុណ្យនៅលើដៃរបស់នាងលៀបវានឹងបាត់ស្នាមនេះយកទៅអកុនណាមានអ្វីទៀតទេអោះអោះអីហើយគ្រាន់តែខ្ញុំបារម្ភថាអ្នកនាងនឹងកាត់អីលោកតាចាខ្ញុំចង់នៅស្ងាត់ម្នាក់ឯងនៅនាងសង្គុនបើអញ្ចឹងត្រូវឆាប់សម្រាប់ណាការស្រោះសូមអញ្ជើញមើលសូមអញ្ជើញថងក្រអោបថងក្រអោបត្រូវការចម្លាក់ល្អល្អនំប៉ាងនំប៉ាងការស្រោះស្រោះត្រូវការនំប៉ាងទេការស្រោះស្រោះការស្រោះស្រោះសូមអញ្ជើញចូលមកសិនក៏បានណាមើលមួយនៅទៅស្រាប់ណាសូមអញ្ជើញទៀងណាត្រូវការទាំងខាងទីនាងសង្គុនចង់បានផ្កាទីទៀងជួបការនាងណែជិះមួយនេះយកយត់ណែអូនណែអេឆាប់ឡើងខ្ញុំមកមើលឆាប់ឡើងឆាប់ឡើងទីនេះមានកណ្ដាលោកជីអាមួយនេះលក់យ៉ាងម៉េចដែរអ្នកនាងសំនៀងអ្នកនាងមិនមែនជាអ្នកនៅទីនេះទេហាងកាត់កណ្ដាស់នៅយ៉ាងជើនេះគឺពិតជាល្អជាងគេមែនហើយបាទចូលចិត្តតិចមួយទៅខ្ញុំជួយសៀតឲ្យល្អតិចង់កាត់ខ្លួនឯងក៏បានដែរកាត់ខ្លួនឯងកាត់ខ្លួនឯងសាក់កាត់មួយនេះទៅល្អល្អបាទអរគុណ
អបគុណលោកយាយលោកម្ចាស់យកទៅអស់ណាយកទៅអាយកទៅកាត់ឲ្យជាប់ណាចាំមើលណាកាត់ពីត្រង់នេះគឺកាត់បែបនេះហើយសិស្សច្បងនេះដូចជាដាវគូដែលលោកគ្រូឲ្យពួកយើងពេលហាត់នៅឯសៅលិញចឹងគឺដាវគូនោះឯងខ្ញុំចាំច្បាស់នៅពេលនោះមានកណាត់ពណ៌ក្រហមទៀតបាទអញចុះចិត្តជូនអញចាស់អរគុណសិស្សច្បងចុះអញកាត់របស់អីតែនេះនេះលោកកាត់រូបអីទៅមូលមូលបែបនេះដូចជាផ្លែឈើយ៉ាងចឹងស្អីហ្នឹងផ្លែឈើអីទៅខ្ញុំកាត់ជារោគជិញជាងរបស់ខ្ញុំអេមិនក៏មើលមិនដឹងអ្នកណាចេះរបស់លោកក៏និយាយបែបណាសៀសៀវមកខ្ញុំមកដល់ថ្នាក់នេះផងឯងគឺខ្ញុំមិនចេះកាត់តែខ្ញុំថាល្អហើយគួរឲ្យស្រឡាញ់ណាស់ជិញជាងអើតានាងកាត់រោគអីទៅណែត្រីត្រីមែនទេនេះមិនជាត្រីធម្មតាទេវាជាត្រីដែលហោះបានឈ្មោះថាត្រីមាសអត្រីមាសគិតចាំមិនទើបកាត់មួយនេះខ្ញុំមានអារម្មណ៍ថាតាំងពីពួកយើងមកដល់ចាំងចោគឺចាប់ផ្ដើមសង់ប្រេងបើអាចទៅរួចខ្ញុំចង់ធ្វើជាត្រីដែលហោះបានលោកម្ចាស់ហាត់អីក៏លោកមិនកាន់នេះជារបស់ក្មេងលេងខ្ញុំមិនកាន់នោះទេតាប៉ិនមិនចេះកាត់នោះទេទីសៀងខ្ញុំមានរឿងចង់និយាយជាមួយនាងឆាប់ឡើងមកឆាប់សិនឆាប់ឡើងមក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 លយីនេះជាថ្លៃកាន់ក្រដាស់របស់លយីចានេះគឺរបស់ខ្ញុំប្រយ័ត្នប្រយ័ត្នចំពោះប្រញាប់ទៅណាខាងមុខនេះហើយមានការអីខ្ញុំមានរឿងអីឆាប់និយាយមកថ្ងៃនោះនាងមិនព្រមទទួលចំនួនរបស់ខ្ញុំប៉ុន្តែខ្ញុំស្រឡាញ់នាងដោយចិត្តស្មោះក្រោយមកខ្ញុំបានគិតពិចារណាយូរទើបដឹងថាខ្លួនឯងផ្ទះសារពេកដូច្នេះខ្ញុំក៏សម្រេចចិត្តចាប់ផ្ដើមតាមញ៉ែនាងហើយនាងបានឃើញពីអំពើល្អរបស់ខ្ញុំនេះក៏ច្រងបលែរលួយនាងស្ដាប់ខ្ញុំនិយាយឲ្យចប់សិនទោះបីខ្ញុំមិនចូលចិត្តរៀនសូត្រប៉ុន្តែខ្ញុំចាំប្រយោគរបស់គួងជីបានស្រីស្អាតសែនស្រស់ខ្ញុំតាមចៃចង់នាងចៃចង់នាងមិនបានសម្រេចរាល់រាត្រីខ្ញុំដេកមិនលក់ព្រោះក្នុងចិត្តទន្ទឹងគិតពីអ្នកមិនអាចបញ្ជាឲ្យភ្នែកបិទបានអែបានហើយខ្ញុំមិនមែនជាស្រីស្រស់សែនស្អាតបានហើយចាំនិយាយតែអត់ទេជិញជាងនាងស្ដាប់ខ្ញុំនិយាយឲ្យចប់សិនទៅបាននិយាយមកស្កាប់អារម្មណ៍
មកសុំពរជាមួយគ្នាទេម្ដេចទេខ្ញុំដឹងថាចរិតខ្ញុំនៅដូចកូនក្មេងសិស្សច្បងក៏និយាយបែបនេះប៉ុន្តែខ្ញុំចង់ការពារភ្លៀងការពារខ្យល់ឲ្យនាងពិតមែនចង់កែប្រែខ្លួនឯងដើម្បីនាងចិញ្ចៀងសែបគប់ជាមួយខ្ញុំបានទេស្នៀតសក់ស្នៀតសក់មើលសិនក៏បានត្រូវការកុំទេមនុស្សជើងតែងតែផ្ដោតទៅលើក្តីសង្ឃឹមរបស់ដែលមិនទៀងទាត់ជានិច្ចម្នាក់ម្នាក់សុទ្ធតែមានក្តីសម័យប្រទេសភាពនៃក្តីសង្ឃឹមតែងតែស្អាតជានិច្ចត្រូវទីត្រង់អ្នកណានណាក៏ចូលចិត្តគិតស្រមៃនេះក៏ជ្រុងនោះជាមនុស្សទី1ដែលសរសើរខ្ញុំអកុនអកុនអកុនប៉ាត់មែនកាន់តែទៅពួកយើងលេងជាមួយគ្នាប៉ាត់មែនក្តីសុខហ្នឹងណាប៉ុន្តែខ្ញុំຕົកលោកចមិតភ័ក្ររហូតមកខ្ញុំមិនអាចកាត់ហាត់នឹងស្រឡាញ់លោកឬខ្ញុំមិនបានស្រឡាញ់លោកនោះទេមិនបានស្រឡាញ់តតាសោះខ្ញុំមើលទៅសើបអូនបងនាងគឺត្រូវគេបរិសាទទៀតហើយនៃកជ្រុកគឺខ្ញុំបានណាមិនបាញ់និយាយទេខ្ញុំយល់អេបានហើយបានហើយចាំនិយាយប្រឹងនេះតែមិនចោះគ្រប់គ្នាកំពុងចាំពួកយើងកំមំបាយជួយឲ្យឆាប់ឡើងឆាប់តែណែឈរធ្វើអីទៀតឆាប់ឡើងតែឆាប់ឡើងតែណែឈរធ្វើអីតែខ្ញុំនឹងជូនឯងទៅចាត់ការមនុស្សអាក្រក់បាយចិញ្ចៀនមកថានាងបដិសេធនឹងខ្ញុំប្រមាថដងទេខ្ញុំមិនចោះចាញ់ចេញដាច់ខាតនំចាស់សាច់ច្បងខ្ញុំសុំទៅមុនហើយណាអញ្ចឹងខ្ញុំលាសិនហើយមុននេះត្រូវអរគុណលោកម្ចាស់និងអ្នកនាងដែលលោកដែរមកជួយតតេបើមានអ្វីឲ្យប៉ាអូអានជួយអាចប្រាប់ខ្ញុំបានអរគុណម្ចាស់គីសាគុណអេហេតុអីក៏ពួកគេត្រឡប់ទៅវិញហើយចាញ់ជីជួយទៅទិញប្រតិបអើខ្ញុំផងបានលោកម្ចាស់ហេតុអីចង់បណ្ដាច់ប្រទីនគ្មានអ្វីនោះទេខ្ញុំគ្រាន់តែចង់យល់សប្តិដូចគេខ្លះលោកម្ចាស់ការយល់សប្តិរបស់លោកម្ចាស់គឺបែបនេះមែនទេនាងមើលប្រទីបទៅហាស្អាតខ្លាំងណាស់ដូចជាការយល់សប្តិអញ្ចឹងនេះជាលើកទីមួយដែលខ្ញុំបានមើលការបណ្ដាច់ប្រទីនបែបនេះពីមុនគ្រប់ពេលដែលបំពេញទូនាទីរួមដៃតែងតែប្រឡាក់ឈាមត្រឡប់មកវិញខ្ញុំតែងតែមកអង្គុយនៅមាត់ទឹករួចក៏បិទភ្នែកមិនគិតអ្វីនោះទេចាំមកខ្យល់បោះមកចាំខ្លួន
សម្លេងចាបសម្លេងចង្រិនបែបនេះគឺមានអារម្មណ៍ធូរស្រាលតែងធ្វើឲ្យខ្ញុំមិនចង់ភ្ញាក់ពីការយល់សប្តិនេះទេគួរស្ដាយយ៉ាងណាក៏ត្រូវតែភ្ញាក់ពីការយល់សប្តិលោកម្ចាស់ស៊ីស៊ីកំពុងតាមចែចង់នេះមែនទេអូខ្ញុំនិយាយជាមួយគេច្បាស់ហើយប្រសាងគុនស៊ីឬមកក៏នាងបានគិតលើគេហេតុអីលោកម្ចាស់និយាយបែបនេះរញ៉េហ៊ានក្តាប់ដៃខ្លួនឯងដើម្បីមេបាតូចសៀននោះដោះលែងអ្នកតោខ្ញុំមានចំណាញ់គួរសង្ស័យប៉ុន្តែលោកម្ចាស់ឃើញច្បាស់ហើយមែនទេបើនេះគ្មានអារម្មណ៍អ្វីលើគេនាងក៏ព្រមជួយគេដល់ថ្នាក់នេះមិនក៏លោកម្ចាស់ដឹងតែលោកម្ចាស់ដឹងច្រើនប៉ុណ្ណាខ្ញុំជាអ្នករៀបចំគ្រប់យ៉ាងនាងដឹងថាខ្ញុំដឹងច្រើនប៉ុណ្ណាទេនិយាយថាម៉េចការដែលសាសៀលស៊ូត្រូវសៀសៀជួយជាការដោះរបស់សង្គមស៊ីនឹងលោកអ៊ីអញ្ចឹងសោះខ្ញុំចាំបានហើយដំបូងខ្ញុំចេះតែស្មានស្មានតែប៉ុណ្ណោះលោកចង់បានថាមកវិញតែយករឿងតែប្រាប់បងសង្គមប៉ុន្តែស្មានមិនដោះថាលោកម្ចាស់ហេតុអីក៏លោកម្ចាស់មិនប្រាប់ខ្ញុំមុនបែបនោះខ្ញុំឈឺខ្លួនតទេហើយធ្វើម៉េចខ្ញុំនឹងថាធ្វើដើម្បីបាក់ទុយសៀដល់ថ្នាក់នេះទៅខ្ញុំគ្រាន់តែខ្លាចថាលោកម្ចាស់ដាក់ទោសខ្ញុំរួចខ្ញុំនឹងបាត់បង់ការងារពេលនោះខ្ញុំគិតថាលោកម្ចាស់ជាមនុស្សប្រកាន់ខ្ជាប់ច្បាប់ទម្លាប់ស្មើម្ដងតាមពិតខ្ញុំជាអុកមួយក្របក្នុងដៃលោកម្ចាស់នេះសោះអ្នកដាស់គិតយ៉ាងណាធ្វើម៉េចប្រាប់ក្របអុកមុនតែចានាងក៏បន្ទោសខ្ញុំព្រោះតែខ្ញុំមិនបានប្រាំនាងមុនមែនទេមិនហ៊ានទេបើមិនចឹងខឹងខ្ញុំខាន់នោះទេប៉ុន្តែនាងគិតថាលេងសើចជាមួយនឹងខ្ញុំប៉ុន្តែស្មោះម្ដងខ្ញុំក៏តាំងពីដំបូងហាត់នេះទើបនាងមិនពេញចិត្តគ្មានទេធ្វើម៉េចខ្ញុំហ៊ានលេងសើចជាមួយលោកម្ចាស់ទេមិនហ៊ានទេនាងដល់លេងសើចស៊ូរួចក៏បណ្ដោយខ្លួនឲ្យមានរបួសគឺដើម្បីបិទបាំងរឿងនេះនិយាយតាមត្រង់បើសិនជាអ្នកលេងសើចជាមួយនេះមិនមែនជាខ្ញុំទេចុងក្រោយនាងក៏ចង់គិតបញ្ជីលើខ្ញុំមិនហ៊ានទេលោកម្ចាស់និយាយលើហើយធ្វើម៉េចខ្ញុំហ៊ានគិតបញ្ជីជាមួយលោកម្ចាស់បានតែខ្ញុំដឹងច្បាស់ថ្នាំនៃប្របោះដែលឈិនហ្វូឲ្យខ្ញុំយកទៅឲ្យនាងទៅកុំប្រាប់ថាខ្ញុំឲ្យបានលោកម្ចាស់តាមប៉ាត់ខ្ញុំដឹងថាលោកម្ចាស់បារម្ភពីខ្ញុំសូមអរគុណលោកម្ចាស់ហើយបើបែបនេះនាងគឺលេងសើចជាមួយខ្ញុំខ្ញុំលេងសើចជាមួយនាងទុកថាស្មើគ្នាចាំគ្នាអានេះឆាំទៅសុំពរទេហានអីលោកម្ចាស់មិនសុំខ្ញុំចង់នេះសុំខ្ញុំមិនសុំទេប្រកល់ឲ្យខ្ញុំសុំមែនទេអរគុណលោកម្ចាស់
ពរទី1របស់ខ្ញុំគឺសូមឲ្យវិវត្តនៅសំណាក់កម្មការទី6កានឡើងឲ្យខ្ញុំឆាប់រកក្រុមគ្រួសារឃើញពរទី2គឺសូមឲ្យលោកម្ចាស់អ៊ីមានក្តីសុខឲ្យច្រើនច្រើនញញឹមញញែមរាល់ថ្ងៃមិនបាច់ធ្វើមុខដូចជាស្ដេចយមរាជរាល់ថ្ងៃ